សោះបងអើយ កណាអត់អីទេបងអញ្ចឹងយើងនឹងព្យាយាមអង្គុយព្យាយាមរលឹកខ្យល់រឿយរឿយបន្តទៅទៀតព្យាយាមដោយការយកចិត្តទុកដាក់ធម៌ទាំងឡាយសម្រេចដោយសេចក្តីព្យាយាមព្យាយាមបានកាន់តែខ្លាំងកម្រិតណានោះធម៌របស់យើងនឹងបានសម្រេចទៅតាមសេចក្តីព្យាយាមរបស់យើងនោះអញ្ចឹងបានលោកឲ្យឈ្មោះថាសេចក្តីព្យាយាមគឺជាប្រធានក្នុងខណៈដែលយើងអង្គុយអសិនជាមានសេចក្តីរីមាយកើតឡើងចិត្តយើងដែលរីមាយចិត្តយើងដែលត្រាច់ទៅទីដតីហ្នឹងហ្នឹងហើយក៏បាក់នឹងឃុំក្រងពិបាកនឹងរក្សាហ្នឹងហើយលួងក៏មិនស្ដាប់បញ្យលក៏មិនស្ដាប់ណាព្រោះជាធម្មជាតិតែរីមាយអញ្ចឹងទេឲ្យយើងព្យាយាមហ្នឹងហើយព្យាយាមញ៉ាំងចិត្តខ្លួនឯងឲ្យរីករាយនៅក្នុងការចម្រើននៅកម្មដ្ឋានហ្នឹងហើយញ៉ាំងចិត្តឲ្យរីករាយញ៉ាំងចិត្តឲ្យសប្បាយសប្បាយញ៉ាំងចិត្តឲ្យសប្បាយសប្បាយញ៉ាំងចិត្តឲ្យមានសេចក្តីសុខក្នុងការចម្រើននៅអានាបារបស់យើងអញ្ចឹងបើសិនជាក្នុងគណៈចិត្តដែលរីមាយទៅយើងមិនអាចរលឹកបានយើងមិនអាចប្រមូលចិត្តបានយើងមិនអាចឃុំក្រងចិត្តបាននឹងមិនអាចលួងចិត្តបញ្យលចិត្តបានទេអញ្ចឹងយើងព្យាយាមញ៉ាំងសេចក្តីរីករាយក្នុងការចម្រើននៅព្រះកម្មដ្ឋានរបស់យើងពេលណាដែលយើងញ៉ាំងសេចក្តីរីករាយសេចក្តីសប្បាយមាននៅក្នុងព្រះកម្មដ្ឋានជាទីតាំងដែលចិត្តរបស់យើងនឹងគួរមកសោយមកសោយភាពរីករាយមកសោយភាពសប្បាយចឹងហើយអញ្ចឹងយើងញ៉ាំងភាពសប្បាយភាពរីករាយនឹងកើតឡើងក្នុងការចម្រើននេះជាវិធីសាស្ត្រក្នុងការនឹងឲ្យដែលធ្វើឲ្យចិត្តនឹងជាវិធីសាស្ត្រក្នុងការតាក់ចិត្តឲ្យមកសប្បាយឲ្យមករីករាយជាមួយនឹងកម្មដ្ឋានមករលឹកខ្យល់របស់យើងបន្តទៅទៀតហ្នឹងហើយអញ្ចឹងវាសិតតែមានឧបាយក្នុងការដែលយើងត្រូវយកមកអប់រំយកមកប្រមូលចិត្តយកមកសង្កត់សង្កិនចិត្តរបស់យើងឲ្យនៅនឹងខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលអញ្ចឹង